នៅតែស្អាតខ្ញងតារាស្រីវ៉ានីឡាក្រោយពីសម្រាលកូនបានជាង1ខែដែលគេបានឃើញតារាស្រីរូបនេះបានចូលរួមនៅក្នុងពិធីមង្គលការមិត្តភក្តិរបស់នាងកាលពីម្សិលមិញឆ្នេះស្ទែនអាប់នឹងធ្វើការលំអិតព័ត៌មាននេះបើសិនជាយើងនិយាយអំពីតារាស្រីវ៉ានីឡាដែលជាតារាកំ pl ែងនិងជាកូនស្រីរបស់លោកតាវីទើនោះបងប្អូនប្រិយមិត្តមហាជនប្រកាសជាបានស្គាល់រួចទៅហើយដោយសារតែតារាស្រីរូបនេះគឺពូកែក្នុងការលេងកំ pl ុកកំ pl ែងឲ្យមហាជនបានសើចសប្បាយនៅក្នុងពេលទំនេររបស់ពួកគាត់ផងដែរហើយក៏យើងបានដឹងថាតារាស្រីរូបនេះទើបតែសម្រាលកូនជាង1ខែមកហើយក្រោយពីបានសម្រាលកូនរួចហើយនោះឃើញថាវ៉ានីឡាមិនសូវជាបង្ហាញមុខនៅក្នុងវិស័យសិល្បៈប៉ុន្មាននោះទេហើយស្រាប់តែកាលពីម្សិលមិញនេះអ្នកនាងក៏បានចូលរួមនៅក្នុងពិធីមង្គលការមិត្តភក្តិរបស់អ្នកនាងជាមួយនឹងស្វាមីយ៉ាងស្រស់ស្អាតដោយយើងបានដឹងហើយថាកាលពីថ្ងៃទី12ខែកញ្ញាឆ្នាំ2022តារាស្រីវ៉ានីឡាបានសម្រាលកូនស្រីដ៏ស្រស់ស្អាតម្នាក់ដែលមើលទៅពិតជាមុខដូចឪពុករបស់គេខ្លាំងណាស់ដោយនៅក្នុងនោះក៏យើងឃើញថាក្រោយពីតារាស្រីរូបនេះបានសម្រាលកូនរួចហើយក៏មានជំងឺមួយដែលគួរឲ្យព្រួយបារម្ភយ៉ាងខ្លាំងទៅលើវ៉ានីឡាដោយតារាស្រីរូបនេះបានបង្ហោះនៅក្នុងបណ្ដាញសង្គម Facebook ដោយមានការភ្ញាក់ផ្អើលពីមហាជនជាច្រើនជាពិសេសនោះគឺ Fan របស់តារាស្រីរូបនេះមានការព្រួយបារម្ភចំពោះនាងយ៉ាងខ្លាំងបន្ទាប់មកតារាស្រីរូបនេះក៏បានបញ្ជាក់ពីជំងឺរបស់ខ្លួនគឺជំងឺបាក់ទឹកចិត្តទោះបីជាមានឪពុកមានម្ដាយមានបងមានប្អូនជាពិសេសមានស្វាមីនៅក្បែរក៏ដោយក៏កើតមានជំងឺនេះដែរតែបានធ្វើឲ្យមហាជនក៏ដូចជា Fan របស់តារាស្រីរូបនេះមានការព្រួយបារម្ភហើយក៏បានចូលទៅ Comment ឡើងប្រងព្រឹត្តនៅក្នុងនោះក៏យើងឃើញថាមាន Comment Fan ខ្លះបានលើកទឹកចិត្តទៅដល់តារាស្រីរូបនេះហើយក៏មានអ្នកខ្លះទៀតក៏បាននិយាយថាក្រោយពេលសម្រាលកូនចឹងហើយគ្រប់គ្នាគឺកើតមានជំងឺបាក់ទឹកចិត្តនឹងតែម្ដងក្រោយពីកើតជំងឺបាក់ទឹកចិត្តនេះហើយបានឆ្លងកាត់ហើយនោះតារាស្រីរូបនេះក៏បានធ្វើការបង្ហាញពីវិធីព្យាបាលនៃជំងឺនេះផងដែរដោយនៅពេលបច្ចុប្បន្ននេះយើងឃើញថាវ៉ានីឡាគឺអត់មានជំងឺអីកើតឡើងចំពោះនាងទេក៏ប៉ុន្តែអ្វីដែលធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលនោះគឺឃើញតារាស្រីរូបនេះបានចូលរួមនៅក្នុងកម្មវិធីមង្គលការមិត្តភក្តិដែលគេសង្កេតឃើញថាអ្នកនាងពិតជាស្រស់ស្អាតខ្លាំងតែម្ដងបានអមជាមួយនឹងឈុតសម្លៀកបំពាក់និងការតុបតែងមុខមាត់លើកដំបូងក្រោយពេលសម្រាលកូនរួចហើយនោះក៏ឃើញថាFan បានសរសើរមិនដាច់ពីមាត់គ្រប់គ្រប់គ្នាតែម្ដងពីព្រោះតែឃើញតារាស្រីរូបនេះបានបណ្ដើរស្វាមីរបស់ខ្លួនចូលរួមនៅក្នុងពិធីមង្គលការមិត្តភក្តិពិតជាស្រស់ស្អាតនិងស្រស់សង្ហាខ្លាំងណាស់បាទយើងឃើញថាក្រោយពីតារាស្រីរូបនេះបានចូលរួមនៅថ្ងៃសិរីមង្គលរបស់មិត្តភក្តិរួចមកហើយនោះវ៉ានីឡាក៏បានធ្វើការបង្ហោះសារជូនពរទៅកាន់មិត្តភក្តិរបស់ខ្លួននៅក្នុងថ្ងៃអាពាហ៍ពិពាហ៍មួយនេះយ៉ាងមានអត្ថន័យដូចនេះថាជូនពរពួកម៉ែស្រឡាញ់គ្នាដ៏ចាស់និងមានសុភមង្គល Congratulation Friend ជាតិសច្ការដោយយើងឃើញថាការបង្ហោះនោះគឺមានបង្ហោះរូបភាពអមជាមួយនឹង Caption ខាងលើដែលខ្ញុំបានរៀបរាប់នេះដោយយើងឃើញថាមាន Fan ជាច្រើនបានចូលទៅ Comment ឡើងប្រងព្រឹត្តសរសើរពីសម្រស់របស់តារាស្រីរូបនេះថាក្រោយពីបានសម្រាប់កូនជាង1ខែសម្រស់របស់តារាស្រីរូបនេះនៅតែស្រស់ស្អាតខ្លាំងតែម្ដងបាទបានជាងព័ត៌មានយើងខ្ញុំបានលើកឡើងនេះក៏សូមបញ្ចប់ហើយក៏សូមអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃរបស់ប្រិយមិត្តទាំងអស់គ្នាមកទស្សនានៅលើ Channel Stand Up ក៏ដូចជា Page Suyu របស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា